អ្នកនេះគឺធំបើអបហាអាជីពញាក់អើស្រលាញ់បងមិនអាចដកចិនព្រោះបងខ្ញុំចាស់អត់ដៃហេតុតែក្នុងខ្លួនមកត្រាម៉ាតែម្នាក់ឯងស្អីយូរចឹងហេអេនអមម្នាក់ឯងចឹងអេអាគេលើយអេអីឈប់សិនឈប់សិនបងបាត់ជំនួសឈប់សិនតលែអវត្តអស់មិនខានជីនយ៉ែនស្អីគេឈ្មោះយ៉ែនឈ្មោះយ៉ែនអរំលឹកណាណែគេធ្វើគេតែខ្លួនឆ្វេងតែឆ្វេងអូឆ្វេងអូយអត់តសម័យឈុតនេះគេសិនមានបាត់ចម្រៀងគេទៀតបាត់អីបាត់ញាក់តិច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 បាត់គេមកជឿមកសូរ៉ាមកជឿមកជឿមកបាត់មើលអីទៅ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 ចាំមិនខោចឹងពាក់អីម៉ែខ្ញុំឆ្ងល់ម៉ែយើងចេះម៉ៃប៉ោងយាយផតនេះគេថាគាត់សុបរីអត់ប្រែពីបើសិនមានបាត់ជាព្រះអាទិត្យគឺបាត់ជាសំណាងក្រៅក៏គួរដូចចាំចាំគាត់អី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 អូសំរេកាយដល់អូអូសំរេកាយដល់អូអូសំរេកាយដល់យកមកតាមអូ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 មានអស់ញ៉ែណាស់ក៏ដាក់អស់សំរងសំរេកាយដល់អីអស់សំអោមួយអាយូហ្វេអីអូស្គែផតដល់អើយអូអូសំរេកាយដល់ឧបត្ថម្ភធំដោយ Gatsby ហ្វូមលាងមុខត្រជាក់ Gatsby មុខសភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ Nutrilite ផ្ដល់នូវភាពលូតលាស់និងឆ្លាតវៃ Nutrilite ជាផលិតផលរបស់ប្រទេសសង្ហបុរីសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ023 66 66 690 081 972 0007សហការឧបត្ថម្ភដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta គ្រីម CCY បំបាត់ជាំដោះស្រាយបញ្ហាស្នាមអុចខ្មៅជាំនិងជួយធ្វើឲ្យស្បែកសភ្លឺថ្លាក្មេងជាងវ័យទឹកពិសាធម្មជាតិ Tulip ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់3ដំណាក់កាលមុននឹងផលិតបន្ថែមដោយប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកដារីដេញដោះខ្លួនឯងត្រង់ទៅតាមគុយរឿងមួយចូលលេងយកក្មេងក្មេងចូលឲ្យតាមខ្លួនឃើញស្អាតស្អាតអៀនអូស្អាតខ្លាំងមែនទេមួយអូខេបាទបទចម្រៀងដំបងដែលធានាបានចេញទៅល្បីមានការគ្រប់គ្រងចាស់នឹងគេបាទដូចគេដែរអឺតាមម៉ាក់របស់លោកថេណាគឺជាសិល្បៈដែរឬក៏គាត់ជាអ្នករកស៊ីធម្មតាចាសុំទំធ្វើមនុស្សណាលៀងបានតែកងសកលមីមេបែលំបែកគ្នាកុំបារម្ភណាពងងាតែលង្កេតទៅទៀតចុងសុំធ្វើជាមនុស្សប្រលាក់លៀងបើទោះជាចាត់គ្មានគាត់ខាងមិនទៅទូយកស្នែអញដាក់នេះចោលគេបាញ់មិនជារូចាំនេះមែនទេមិនជាប្រយោជន៍អត់ជំនែមែនទេមុននឹងធ្វើចម្រៀងតាទេណាធ្វើអីដែរអូវៈសំណួរចាក់ដោអូខេបាទតោះចាប់ដើមពីសំណួរទី1សម្រាប់ទេណានៅពេលដែលទេណាសុំស្រឡាញ់សំសាដំបងធ្វើរបៀបម៉េចគិតថាគាត់ពេញចិត្តនឹងមិនពេញចិត្តចំណេញរបស់ខ្លួនឯងត្រង់ណាខ្លះធ្លាប់សុំស្រឡាញ់គេហើយទីបដិសេធអត់អឺអូណាគេអូអត់ជួយគេគេបដិសេធគេយកតែគេនោះខ្ញុំមើលខ្ញុំខលគេគេឡាមនុស្សគេសង្ហាប៉ុណ្ណឹងដែរនេះឈឺព្រោះចាំឈឺព្រោះទៀតគេចេះភ្លេងទៀតគេ
ចេះតែប៉ុនជំនឿនរណាទៀតអាក៏យើងបាត់ខ្សែគេទោះគេប្រាប់យកក៏ខ្ញុំនៅតែកាន់ជើងគេដែរមែនទេតែស្អីនេះគេបើកកញ្ចក់អីណាគេគេបើកកញ្ចក់គេបង្ហាញរូបពីក្មេងរបស់លោកថេណាពេលសុំស្រឡាញ់ហ្នឹងឯងពុកលែអហ្វែហ្នឹងមកគេកុំភ្លេចជួបគ្នារៀងរាល់ថ្ងៃសុក្រចាប់ពីម៉ោង 8:30 នាទីតទៅតាមរយៈ Facebook Page Sri Fun Channel Cambodia